បាទសូមជម្រាបសួរប្រិមិត្តរបស់ VOA នៅឆ្នាំនេះគឺជាខួបលើកទី43ឆ្នាំនៃការឡើងកាន់អំណាចរបស់ក្រុមខ្មែរក្រហមហើយបានធ្វើការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជិត2លាននាក់ហើយក៏ជាឆ្នាំទី20ដែលមេដឹកនាំនៃរបបនេះគឺប៉ុលពតបានស្លាប់បាត់បង់ជីវិតបាទពេលបច្ចុប្បន្ននេះនៅឯសាលាក្តីខ្មែរក្រហមមានមេដឹកនាំអតីតរបស់ខ្មែរក្រហមហ្នឹងវ័យចំណាស់ចំនួន2នាក់គឺនួនជានិងខៀវសំផនកំពុងតែទទួលការកាត់ទោសពីតុលាការអន្តរជាតិនៅទីនោះបានមានការរិះគន់ជាច្រើនទៅដល់ការងាររបស់តុលាការនោះថាធ្វើការយឺតយ៉ាវហើយកាត់ទោសតែមេដឹកនាំដែលវ័យចំណាស់តែប៉ុណ្ណោះបាទហើយតុលាការនោះបានកាត់ទោសម្នាក់ដែរគឺកាំងកេអៀវហៅដូចអតីតមេដឹកនាំនៅគុកទួលស្លែងក៏ប៉ុន្តែលោកចៅក្រមម៉ាក់សាលឺម៉ុងដែលជាអតីតចៅក្រមស៊ើបអង្កេតនៅសាលាក្តីខ្មែរក្រហមដែលជាខាងភាគីអន្តរជាតិនឹងបានបញ្ចេញទស្សនៈផ្សេងអំពីអ្វីដែលជាសមិទ្ធផលរបស់សាលាក្តីនេះបាទហើយលោកបានផ្ដល់បទសម្ភាសន៍ឲ្យខ្ញុំពេលដែលខ្ញុំធ្វើបេសកកម្មនៅទីក្រុងប៉ារីសកាលពីខែមុនបាទដូច្នេះសូមអស់លោកអ្នកស្ដាប់និងទស្សនាបទសម្ភាសន៍នេះដូចតទៅបាទ Good afternoon Mr. Lemong Thank you so much សូមអរគុណលោកលំងដែលអនុញ្ញាតឲ្យ VOA សម្ភាសន៍ថ្ងៃនេះលោកស្រីអភិបាលក្រុងប៉ារីសបានផ្ដល់កិត្តិយសចូលរួមសម្ពោធស្ទូបអនុស្សាវរីយ៍ជនរងគ្រោះរបបខ្មែរក្រហមនៅសួនច្បារសាធារណៈ Parc de Sorzy តើពិធីនេះអាចជួយជនរងគ្រោះរកយុត្តិធម៌និងព្យាបាលរបួសផ្លូវចិត្តរបស់ពួកគេយ៉ាងណាដែរបាទ Heal the wound of the victim's family Well it's an important day because I think the work of memory is very important វាជាថ្ងៃសំខាន់ព្រោះជាពិធីរំលឹកព្រឹត្តិការណ៍នៅកម្ពុជាកាលពី43ឆ្នាំមុនហើយខ្ញុំសូមទាញចំណាប់អារម្មណ៍បន្តិចថាកាលពី43ឆ្នាំមុនខ្មែរក្រហមចូលភ្នំពេញហើយកាន់អំណាច3ឆ្នាំ8ខែនិង20ថ្ងៃ Khmer Rouge entered Phnom Penh and were in power for 3 years 8 months and 20 days and 20 years ago in April 20ឆ្នាំមុននៅខែមេសាឆ្នាំ1998ប៉ុលពតស្លាប់ដោយគ្មានការកាត់ទោស I was very surprised to see that to read in the newspapers last week that people are still considering ខ្ញុំភ្ញាក់ផ្អើលពេលខ្ញុំអានកាសែតកាលពីសប្តាហ៍មុនដែលសរសេរថានៅមានអ្នកចាត់ទុកប៉ុលពតជាវីរៈបុរសអ្នកនៅអន្លង់វែងហាក់ដូចជាចាត់ទុកថាប៉ុលពតជាវីរៈបុរសជាតិ They still considered him as a national hero and this is precisely the illustration of the necessity of a trial ចំណុចនេះបង្ហាញពីភាពចាំបាច់នៃដំណើរការកាត់ទោសដើម្បីបង្ហាញថាអ្នកណាធ្វើអ្វីហើយមានអ្វីកើតមានឡើងអ្នកណាជាជនរងគ្រោះអ្នកណាជាជនល្មើស So you were a judge at the Khmer Rouge Tribunal លោកជាចៅក្រមនៅសាលាក្តីខ្មែរក្រហមនេះពីដំបូងតើតុលាការនេះធ្វើកិច្ចការត្រឹមត្រូវដើម្បីផ្ដល់យុត្តិធម៌ដោយអ្វីដែលលោកបានលើកឡើងខាងដើមនេះទេបាទ Well it's difficult not to be nuanced because there are obviously some aspects បាទពិបាកអាកាត់ណាស់ព្រោះមានរឿងមិនពេញចិត្តខ្លះនៅក្នុងការងារតុលាការប៉ុន្តែយ៉ាងណាក្តីការបង្កើតតុលាការនេះគឺជាជោគជ័យធំមួយ is by itself a huge victory because I remind you that in 2000ខ្ញុំសូមរំលឹកថានៅឆ្នាំ2002ការចរចារវាងអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលកម្ពុជាត្រូវរំខានព្រោះមានការមិនព្រមព្រៀងគ្នាអំពីទម្រង់របស់តុលាការនេះហើយគ្មានអ្នកណាគិតថាតុលាការនេះអាចកើតមានទេការរៀបចំតុលាការនេះគឺជាជោគជ័យមួយការជំនុំជម្រះគួរតែធ្វើបានច្រើនជាងនេះតែខ្ញុំគិតថាការកាត់ទោសនេះបង្ហាញទស្សនវិជ្ជាសំខាន់ទី1ការបំភ្លឺអំពីការទទួលខុសត្រូវរបស់ចុងចោទហើយអត្តសញ្ញាណចុងចោទនិងដើមចោទត្រូវបានបង្ហាញលទ្ធផលមិនមែនមានតែប៉ុណ្ណឹងទេគឺមានប្រយោជន៍សំខាន់អមនឹងលទ្ធផលនេះដែរឧទាហរណ៍ការពិភាក្សាក្នុងសង្គមកម្ពុជាអំពីសម័យខ្មែរក្រហមការកាត់ទោសនាំឲ្យមានការពិភាក្សានេះមុនការកាត់ទោសរឿងនេះមិនមាននិយាយទេនៅក្នុងគ្រួសារព្រោះជារឿងឈឺចាប់ពេកសម្រាប់មនុស្សចាស់តែក្មេងៗមិនចាប់អារម្មណ៍ឥឡូវវាផ្លាស់ប្ដូរហើយកម្មវិធីសិក្សានៅសាលាក៏មានការផ្លាស់ប្ដូរដែរហើយគេអាចរៀនអំពីសម័យខ្មែរក្រហមមុនឆ្នាំ2008គេអត់មាននិយាយអំពីបញ្ហានេះសោះ Before 2008
it was completely silent on this issue. What about this intervention from ចុះរឿងអន្តរាគមន៍ញឹកញាប់ពីរដ្ឋាភិបាលកម្ពុជាជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលម្ដងជំទាស់រឿងនេះម្ដងជំទាស់រឿងនោះហើយបញ្ញវន្តនិងអ្នកស្រាវជ្រាវខ្លះមិនសប្បាយចិត្តដែលសាលាក្តីនេះអូសបន្លាយហើយមានជនសង្ស័យតិចតួចត្រូវកាត់ទោសយកមកកាត់ទោសហើយពួកគេកាន់តែចាស់ទៀតហ្នឹងបាទ Well, I think it's very easy to criticize the tribunal. បាទនិយាយនេះគុណមិនពិបាកទេសូមកុំរំពឹងថាការកាត់ទោសនេះល្អឥតខ្ចោះនោះខ្ញុំសូមបញ្ជាក់ថាសាលាក្តីមានប្រយោជន៍ព្រោះធ្វើនៅកម្ពុជាការកាត់ទោសនៅក្រុងឡាអេឬនៅតុលាការអន្តរជាតិដោយចៅក្រមអន្តរជាតិសុទ្ធវាងាយស្រួលប៉ុន្តែកាត់ទោសនៅបរទេសប្រើច្បាប់បរទេសវាអត់ន័យសម្រាប់ខ្មែរការកាត់ទោសនៅកម្ពុជាចូលរួមដោយប្រជាជនកម្ពុជាវាមានប្រយោជន៍ប្រកាសហើយថាវាជាការពិបាកព្រោះកម្ពុជាមិនមានប្រជាធិបតេយ្យជឿនលឿនទេការរៀបចំសាលាក្តីឯករាជ្យមិនលំអៀងនៅកម្ពុជាវាពិបាកជាងនៅស្វីសឬនៅហូឡង់តែបើគិតពីលទ្ធផលចំពោះពលរដ្ឋគឺត្រូវធ្វើនៅកម្ពុជាមានមនុស្ស 10,000 នាក់ចូលរួមសវនកម្មនេះនៅតុលាការអន្តរជាតិមិនមានច្រើនអញ្ចឹងទេអ្នកភូមិខ្លះនៅរតនគិរីមណ្ឌលគិរីជួបជុំគ្នាមើលការកាត់ទោសតាមទូរទស្សន៍ដែលប្រើភ្លើងអាគុយនៅកន្លែងផ្សេងមិនអញ្ចឹងទេដូច្នេះនេះជាលទ្ធផលសំខាន់ពិតហើយយើងដឹងថាធ្វើការជាមួយរដ្ឋាភិបាលពិបាកប៉ុន្តែតើយើងសុខចិត្តមិនឲ្យមានការកាត់ទោសឬគួរកាត់ទោសនៅក្រៅប្រទេសឬគ្មានអ្នកណាគិតអញ្ចឹងទេយើងត្រូវទទួលស្គាល់ការខាត់បង So we have to accept also the disadvantages. So you think this tribunal gonna go beyond តើការកាត់ទោសនឹងពង្រីកលើសពីសំណុំរឿងលេខ002ហើយកាត់ទោសខ្មែរក្រហមថែមទៀតទេបាទ I think there are two issues. First, I think it's very difficult to ខ្ញុំគិតថាមានបញ្ហាពីរទី1ការវិភាគសាអំពីសំណុំរឿង003និង004មានការពិបាកព្រោះត្រូវគិតពីលទ្ធផលនៃការកាត់ទោសខ្ញុំគិតថាភាគីកម្ពុជាមិនចង់ធ្វើការកាត់ទោសថែមទៀតទេនៅពេលភាគីម្ខាងមិនចង់ធ្វើនោះភាគីម្ខាងទៀតនឹងមានការលំបាកខ្ញុំសង្ស័យរឿងនេះតាំងពីដំបូងម្ល៉េះទី2នៅពេលរៀបចំពង្រីកការកាត់ទោសយើងត្រូវសិក្សាពីហេតុផលថាតើយើងមានលទ្ធភាពកាត់ទោសជននោះឬទេវាមិនពិបាកទេធ្វើការបកស្រាយថាហេតុអ្វីអតីតមេដឹកនាំរបបនេះនឹងដុចមេគុកទូស្លែងត្រូវបានកាត់ទោសពីព្រោះពួកគេមានប្រវត្តិជាក់លាក់ងាយបញ្យល់ទេថាហេតុអ្វីកាត់ទោសអ្នកទាំងនេះតែយើងពិបាកបញ្យល់ថាហេតុអ្វីកាត់ទោសមនុស្សតែ5ឬ10នាក់ប៉ុន្តែមនុស្ស20ឬ50នាក់ទៀតរួចខ្លួនដូច្នេះបរិយាអញ្ញាពិបាកបញ្យល់អំពីទំហំនៃការកាត់ទោសសាលាក្តីត្រូវប្រយ័ត្នត្រូវច្បាស់លាស់ពេលធ្វើនីតិវិធីថ្មីhave to be careful about a clear criteria to launch the new procedure. Can you mind share with me តើលោកអាចចែករំលែកបទពិសោធន៍របស់លោកក្នុងពេលធ្វើការជាមួយសហការីកម្ពុជាបានទេពេលដែលលោកធ្វើចក្រមនៅសាលាក្តីខ្មែរក្រហមនោះបាទ It was excellent. There are two aspects. There is the legal aspect, the judicial aspect, and there is the personal aspect. វាជាបទពិសោធន៍ល្អតែមានទស្សនវិជ្ជាច្បាប់និងទស្សនវិជ្ជាបុគ្គលទស្សនវិជ្ជាច្បាប់មានការពិបាកដោយយើងដឹងហើយមានការមិនព្រមព្រៀងគ្នាពេលខ្លះវាមានការលំបាកប៉ុន្តែបញ្ហាផ្ទាល់ខ្លួនមិនដែលមានទេយើងជាមិត្តភក្តិនឹងគ្នាពេលខ្ញុំទៅកម្ពុជាខ្ញុំជួបពួកគេយើងរីករាយនឹងមានទំនាក់ទំនងល្អជាមួយអ្នកធ្លាប់ធ្វើការជាមួយគ្នាវាជាកត្តាសំខាន់សម្រាប់ជោគជ័យដែលការលំបាកខាងនយោបាយនេះមិនคล้ายជារឿងបុគ្គល Political or judicial difficulties doesn't become personal difficulties and it never did. So what do you បន្ទាប់ពីសាលាក្តីខ្មែរក្រហមចប់ទៅតើលោកគិតថាត្រូវធ្វើអ្វីដើម្បីជួសជុលរបួសផ្លូវចិត្តដល់សហគមន៍ដែលនៅក្នុងប្រទេសកម្ពុជាទេ Well, I think it's very important to have first public access to the case file. បញ្ហាសំខាន់ទី1គឺសាធារណជនអាចទទួលបានព័ត៌មានអំពីសំណុំរឿងអ្នកដែលចាប់អារម្មណ៍បញ្ហាសម័យខ្មែរក្រហមអាចចូលមើលព័ត៌មានក្នុងបណ្ណសារទី2សាលាក្តីត្រូវទទួលស្គាល់សំណងខ្លះសម្រាប់ដើមម្ដងគឺសំណងដែលចាប់អារម្មណ៍សង្គមខ្មែរទាំងមូលដូចជាមជ្ឈមណ្ឌលសន្តិភាពការតាំងពិព័រណ៍ការរៀបចំកិច្ចពិភាក្សាអំពីខ្មែរក្រហមសំណងនេះអាចប្រើសម្រាប់ការសិក្សានិងការបង្រៀនក្មេងជំនាន់ក្រោយអំពីសម័យនោះ Study of the period and the teaching of younger generation. So for example like the event in Paris today
ពិធីសម្ពោធថ្ងៃនេះព្រួយផ្ដើមដោយសហគមន៍គឺមិនមានអន្តរាគមន៍របស់សាលាក្តីខ្មែរក្រហមទេតើអាចរាប់ជាសំណងមួយសម្រាប់ជនរងគ្រោះបានទេបាទ I'm not sure it's without any relation with the court because ខ្ញុំមិនច្បាស់ទេថាតើមានតកតនឹងតុលាការឬអត់អ្នករៀបចំពិធីនេះគឺជាដើមម្ដងហើយគេចាប់អារម្មណ៍នឹងដំណើរការតុលាការដូច្នេះខ្ញុំគិតថាវាជាផ្នែកមួយគឺជាការស្វែងរកយុត្តិធម៌តាមវិធីផ្សេង the continuation of the judicial work by other means. What about international law and practice និយាយអំពីការអនុវត្តច្បាប់អន្តរជាតិវិញតើសាលាក្តីនេះជួយវិស័យច្បាប់អន្តរជាតិយ៉ាងណាខ្លះដែរ Well, there is a specificity in this tribunal is that លក្ខណៈសំខាន់របស់សាលាក្តីនេះគឺការប្រើប្រាស់ប្រព័ន្ធច្បាប់ផ្សេងៗគ្នាដូចជាច្បាប់កម្ពុជាមានទំនាក់ទំនងផ្ទាល់ជាមួយនឹងច្បាប់បារាំងចំណុចនេះខុសពីតុលាការអន្តរជាតិផ្សេងទៀតមន្ត្រីភាគច្រើនជ្រើសរើសដោយអង្គការសហប្រជាជាតិមកពីប្រទេសមានប្រព័ន្ធច្បាប់បែបអង់គ្លេសឬមកពីតុលាការអន្តរជាតិផ្សេងទៀតហើយគេមិនចង់កែប្រព័ន្ធរបស់គេទេប្រព័ន្ធនេះមិនអាចអនុវត្តទាំងស្រុងទេវាជាបញ្ហាមួយព្រោះលទ្ធផលខ្លះនាំឲ្យមានចំណាប់អារម្មណ៍ថាសាលាក្តីនេះមានការប្រទាំងប្រទើសគ្នារវាងប្រព័ន្ធច្បាប់បែបបារាំងនិងប្រព័ន្ធច្បាប់បែបអង់គ្លេសឆ្លងកាត់បទពិសោធន៍នេះខ្ញុំគិតថាបើមានសាលាក្តីមួយទៀតខ្ញុំចង់ប្រើភាពប្រកបនិយមនៃប្រព័ន្ធច្បាប់បែបបារាំងដែលមានប្រសិទ្ធភាពជាងប្រព័ន្ធច្បាប់បែបអង់គ្លេស The French system which is in my view more efficient than the common law system. You talked earlier about there could be argument on numbers មុននេះបន្តិចយើងនិយាយអំពីចំនួនមនុស្សដែលអាចត្រូវយកមកកាត់ទោសមនុស្សជាច្រើនយល់ថាសាលាក្តីនេះមិនអាចពង្រីកហួសពីសំណុំរឿង002ទេតើតុលាការក្នុងស្រុកនឹងកាត់ទោសអ្នកផ្សេងទៀតទេនៅពេលដែលសាលាក្តីនេះបញ្ចប់ទៅ The local court would carry on trying more people I don't know I think I'm a bit ខ្ញុំមិនដឹងទេខ្ញុំមានសុទ្ធតែនិយមតិចតួចអំពីដំណោះស្រាយប្រព័ន្ធច្បាប់ពីព្រោះឥឡូវមិនមានដំណោះស្រាយដែលពេញចិត្តទេខ្ញុំមិនដឹងថាគេនឹងសម្រេចយ៉ាងណាទេតែប្រហែលមានដំណោះស្រាយបែបឱកាសនិយមជាងភាពប្រកបនិយមខាងច្បាប់ខ្ញុំយល់ថាពិបាករកច្រកចេញណាស់ I'm persuaded that it will be very difficult to find a way are the local judge qualify តើចៅក្រមជាតិមានលក្ខណៈសម្បត្តិកាត់ទោសនោះដោយគ្មានការគាំទ្រពីអន្តរជាតិបានទេ I think it will be difficult without international support ខ្ញុំគិតថាពិបាកណាស់បើគ្មានអន្តរជាតិគាំទ្រជាពិសេសមានការជ្រៀតជ្រែកខាងនយោបាយធ្វើកិច្ចការច្បាប់នៅកម្ពុជាពិបាកធ្វើណាស់ក្នុងស្ថានភាពនេះបញ្ហាមិនមែនមកពីសញ្ជាតិទេគឺមកពីស្ថានភាពដូច្នេះចៅក្រមបារាំងអាចសម្រេចបានល្អជាងខ្ញុំគិតថាត្រូវព្យាយាមរៀបចំបំភ្លឺរឿងនេះនៅថ្នាក់ជាន់ខ្ពស់នៃសាលាក្តីនេះតែខ្ញុំថាมันអាចធ្វើបានទេឥឡូវនេះ I'm a bit skeptical about the possibility to have it now Thank you so much បាទសូមអរគុណលោកលឺម៉ុងដែលផ្ដល់បទសម្ភាសន៍ដល់ VOA សូមជម្រាបលាលោកបាទខ្ញុំរីករាយណាស់